វាបកាយលូទៅស្ទៀនធ្វើផ្លូវហាត់ប្រាណទៅគេទុកមកយើងអត់ទៅចឹងទេព្រោះអត់មានលុយធ្វើទៅគេគេធ្វើគ្រាន់តែបានហាត់ប្រាណសាងចឹងហ្នឹងនេះបើយើងប្រើកម្លាំងដៃយើងវិញមិនបាំងបាក់ពូអូហាប់ជើងនេះចំណាយរត់$100,000បងប្អូនធ្វើតាមធ្វើផ្លូវដែលហាត់ប្រាណហើយទីជំនាញនេះមានផាសុកភាពមកនៅមកជើងទៀតនោះThank you.
Thank you.